Hello សួស្តីបងប្អូនស្វាគមន៍មកកាន់ Channel ប៉ MVI នៅពេលនេះគឺយើងមកបន្តពីទី68នៃរឿងព្រះរាជប្រាប់បរតបន្តសាច់រឿងចាប់ផ្ដើមអ្នកទាំងអស់គ្នាពួកគាត់ក៏បានធ្វើរំលាយបណ្ដាព្រះរាជធានីនៅទីនេះគឺកំពុងតែធ្វើកម្មវិធីបន្សពឈ្មោះប្រជាឆ្ងល់ហើយប្រជាជនម្នាក់មកសួរតើលោកម្ចាស់ណាគឺកំពុងតែធ្វើបន្សពនៅក្នុងព្រះរាជធានីនៅវិទ្យាវិទ្យាជនជាប្រាប់ព្រះអម្ចាស់ដែលស្ថិតនៅទីក្រុងសិនប៉ៃក៏បានសោកទីបង្កត់ភ្លាមរយៈពេល10ថ្ងៃមុនព្រះអង្គទ្រង់ប្រជាសោកសៅបានធ្វើកម្មវិធីបន្សពនៅក្នុងព្រះរាជធានីចំណែកឯប្រជាជនទាំងអស់ក៏កាន់ទុកដូចគ្នាផងដែរអ្នកទាំងអស់គ្នាឮចឹងហើយប្រជាចាប់អាខ្លាំងណាស់ដូច្នេះគ្រូជានិយាយព្រះអម្ចាស់លីងចិនដែលស្ថិតនៅទីក្រុងសិនប៉ៃគឺជាប្អូនប្រុសបង្កើតរបស់ព្រះអង្គដោយការសោកទីបង្កត់របស់ទ្រង់ព្រះអង្គប្រកាសជានឹងពិបាកចិនបាននិយាយតទៅជាមួយស្នាដៃរបស់ព្រះអម្ចាស់លីងចិនគឺមានស្នាដៃជាច្រើននៅក្នុងជួរកងទ័ពហើយគឺស្ទើរតែបាត់បង់ជីវិតជាច្រើនលើកជាច្រើនសារដូច្នេះគ្រូជាតិនឹងធ្វើមកទៅកម្មវិធីបន្សពរបស់ព្រះម្ចាស់លីងចិនផងដែរអញ្ចឹងឈ្មោះក៏បានមកនិយាយសឹបជាមួយនឹងគ្រូជាតិសួរថាហេតុអ្វីបានជាព្រះម្ចាស់ដែលស្ថិតនៅទីក្រុងសិនប៉ៃធ្វើការបោះបោអញ្ចឹងគ្រូជាតិនិយាយប្រាប់ទៅវិញព្រះម្ចាស់លីងចិនគឺមិនបានធ្វើការបោះបោប្រឆាំងជាមួយនឹងព្រះអង្គទេមូលហេតុដែលគាត់គឺប្រឆាំងជាមួយនឹងគ្រូជាតិផ្ទាល់គឺដើម្បីថែរក្សាប្រយោជន៍ទៅកាន់ក្រុមគ្រួសារតកូលីងរបស់គាត់តែប៉ុណ្ណោះដូច្នេះពួកគាត់ក៏បានជិះដំណើរទៅមុខបន្តទៅលើបន្តមកព្រះរាជសាររបស់ព្រះអង្គគឺបានប្រកាសប្រាប់ថាលោកបណ្ឌិតឈិននៃសាលាមហាវិទ្យាល័យតៃលោកបណ្ឌិតឈិនក៏បានរួមចំណែកធ្វើបេសកកម្មបានយ៉ាងល្អដែលស្ថិតនៅតំបន់ភូមិភាគខាងត្បូងអញ្ចឹងនៅពេលនេះក៏ត្រូវបានដំឡើងឋានៈធ្វើជាមន្ត្រីថ្នាក់ទី5ហើយអំណាចមានសិទ្ធិស្មើគ្នាជាមួយនឹងអ្នកគ្រប់គ្រងនៃសាលាមហាវិទ្យាល័យតៃគូលននលើចឹងហើយក៏ពិតជាខឹងខ្លាំងណាស់ឡើងញាស់ខ្លួនតែម្ដងក៏ជ្រុលទូចវាក៏បានបត់ប្រាក់មួយថងសុកប៉ាន់អាម៉ាត់បណ្ដានឹងផងដែរចំពោះឈ្មោះគិតក្នុងចិត្តសកម្មភាពរបស់អត្រាចាន់ហ្វឹងធ្វើនៅពេលនេះវាគឺសម្ដេចពីការអាណត្តិប៉ុន្តែគឺមិនច្បាស់លាស់តើអត្រាចាន់ហ្វឹងដែលជាព្រះអង្គគឺនៅតែមកទុកចិត្តខ្ញុំទៀតមែនទេកាត់មើលគ្រូជាតិនៅវិញមករងតែបើកទ្វារចូលទៅខាងក្នុងដឹងថាមានសភាពកម្មមិនសូវល្អដូច្នេះគាត់ក៏បានសម្រាប់ខ្លួនប្ររបងចូលទៅខាងក្នុងពិនិត្យមើលស្រីហើយអ្នកបម្រើរបស់គាត់ប៉ុន្តែគឺស្ងាត់មកសូនឈឹងក៏លេចមើលទីកន្លែងច្រកចេញចូលនេះក្បួននៃការបង្កើតគឺនៅតែមានដដែលបើទ្វារក្រាក់ចូលទៅឃើញថាអ្នកទាំងអស់គ្នាក៏ត្រូវបានបត់ជីបចូលចោះស្លាប់បាត់បង់ស្មារតីចំណែកឯស្រីពឺតូចក៏ដូចគ្នាផងដែរពួកអ្នកទាំងអស់គ្នាគឺមិនដឹងថាមានអ្វីកើតឡើងទេគឺមិនបានមើលឃើញអ្វីច្បាស់ហើយបន្តមកក៏ត្រូវបានចាប់ចងដៃនិងចុចចូលចោះស្លាប់បាត់បង់ស្មារតីទៅលោកមេកាំងនិយាយប្រាប់ថាគ្រូជាតិរយៈពេលថ្មីនេះគឺដូចជាមានខ្មោចចឹងដែលបានកាត់ឡើងនៅក្នុងទីក្រុងក្រុមគូសាអ្នកមានទាំងអស់ពួកគេគឺកំពុងតែជួបនឹងបញ្ហាជាច្រើនប៉ុន្តែគ្រូជាតិនិយាយថានោះគឺមិនមែនជាខ្មោចទេប៉ុន្តែគឺជាមនុស្សដែលមានវិជ្ជាសម្រាប់ខ្លួនចឹងលឿនហើយគាត់ក៏បានទាយដឹងហើយមិនណានោះគឺជានរណាគេអញ្ចឹងក៏បានបញ្ញាទៅមើលឃ្លាំងផ្ទុកត្រង់សម្បត្តិស្ដេចពឺតូចនិយាយតាំងបែបងឿនឆ្ងល់ត្រាំការពារច្រកចិញ្ចោរបស់គ្រូជាតិដែលបានដាក់ទៅនឹងគឺមិនត្រូវបាននរណាគេម្នាក់បំបាយទេគ្រូជាតិនិយាយថាសមត្ថភាពរបស់ស្ដេចចៅគឺអាចភ្លួចយកមេឃនិងធ្វើការផ្លាស់ប្ដូរព្រះអាទិត្យបានហើយគ្មានហេតុផលអ្វីដែលត្រូវចាំបាច់បំបាយត្រាំការពាររបស់គាត់នេះទេបើទ្វារក្រាក់ចូលនៅខាងក្នុងគ្មានអ្វីបើសតទុកនៅទីនេះទេទៅស្អាតទាំងអស់គ្រូជាតិក៏បានយកกระดาษមួយសន្លឹកមកអានអក្សរមើលនោះគឺត្រូវបានបសតទុកដោយលោកតាខ្វិននឹងឯងលោកតាខ្វិនទៅសេប្រាប់ថាគ្រូជាតិថាគាត់ក៏បានមកយកជើងរបស់គាត់ត្រឡប់ទៅវិញហើយគាត់ពិតជារីករាយខ្លាំងណាស់នៅក្នុងការប្រមូលយកទ្រព្យសម្បត្តិដ៏មានតម្លៃរបស់គ្រូជាតិទៅជាមួយម្ចាស់ទៀតគាត់ក៏បានមើលថែរក្សាអ្នកបម្រើរបស់គ្រូជាតិបានចឹងល្អមិនចាំបាច់ឲ្យគ្រូជាតិបារម្ភទេនឹងបានដេកទៅលើក្រែករបស់គ្រូជាតិយ៉ាងសប្បាយគ្រូជាតិតែងតែនិយាយថាប្រាក់គឺគ្មានតម្លៃទេប៉ុន្តែលោកតាខ្វិនគាត់ក៏បានទុកប្រាក់មួយចំនួនឲ្យគ្រូជាតិចាយវាទៀតផងបើកមើលទៅពួកគាត់ទាំងអស់គ្នាមានអារម្មណ៍ថាស្អុយខ្លាំងណាស់សម័យតែទឹកតែនៅក្នុងប៉ាន់លោកតាខ្វិនក៏បានទុកឲ្យគ្រូជាតិផឹកទៀតផងគ្រូជាតិក៏ពិតជាខឹងខ្លាំងណាស់ស្រែកពេញណាស់ទំហឹងឲ្យយកឲ្យវ៉ែវ៉ាន់ទាំងអស់នេះបោះចោលទាំងអស់ទៅហើយម្ចាស់ទៀតក៏បានប្រាប់លោកមេកាឲ្យđiចាំខ្លួនគាត់នឹងធ្វើដំណើរទៅវិធីបន្សពនៅព្រះអង្គម្ចាស់លីចិនតែមេកានិយាយប្រាប់ថាពួកគាត់នៅពេលនេះគឺគ្មានប្រាក់ច្រើនទេគ្រូជាតិនិយាយប្រាប់ហើយយកផ្ទាំងគំនូររបស់គាត់រសារទុកពីមុនមកទៅលក់យកប្រាក់ទៅមេកានិយាយសួរតែគ្រូជាតិចូលហត្ថលេខានៅលើផ្ទាំងគំនូរដែរអត់ប៉ុន្តែគ្រូជាតិគាត់គឺមិនចូលហត្ថលេខានៅលើផ្ទាំងគំនូរទេបើសិនបើនរណាគេម្នាក់បានឃើញហត្ថលេខារបស់គាត់ទិញផ្ទាំងគំនូរទៅប្រៀបបានដូចជាការសុកប៉ាន់មកលើគាត់អញ្ចឹងដែរតែមេកាគិតថាបើសិនបើគ្រូជាតិមិនចូលហត្ថលេខាអញ្ចឹងនរណាគេហ៊ានទិញផ្ទាំងគំនូរកចាស់កចានេះទៅស្ដេចពឺតូចនិយាយថាអញ្ចឹងពួកយើងគួរណាតែខ្ចីប្រាក់ពីអុកញ៉ាវៃខ្លះទៅមេកានិយាយប្រាប់ថាពីមុនមកក៏ត្រូវបានទៅខ្ចីជាច្រើនដងហើយមិនតាន់សងផងបើសិនបើនៅពេលនេះទៅខ្ចីទៀតប្រកាសណាស់នៅត្រូវបានគេនិយាយដើមហើយវាគឺមិនជារឿងល្អទេចំពោះគ្រូជាតិគឺបានត្រឹមតែដកនឹងហាមធំតែប៉ុណ្ណោះកាត់មើលឈ្មោះរៀងរបស់ទ្វារចូលទៅហើយមានអារម្មណ៍ថាមានអ្វីម្ចាស់នៅខាងក្នុងប្រាប់កញ្ជ្រោលតូចគឺជាសាស្លីងក៏ឲ្យនរណាគេម្នាក់ចូលទៅខាងក្នុងរំខានឯសោះបើទ្វារក្រាក់ពិតជាសប្បាយចិត្តនោះគឺជា
ลูตามาหนึ่งลูตากฟันในจิตานลูกตาตะปีมาจูบเกยเบนเตลูตามาในจิปรับมันจังเตคือดูสัตว์ลูกตากฟันรวมคันกอรโหดนั่งคือจองบอกประเด็นนี้พลอนเนี่ยเม้นได้ใบจุยเนี่ยกรอโมดยาเป็นนี้ปุกวาดคือไตเยอะมีไปแก้วกองโดยเยอะอ่องกอตัวจุยจนพิซักเนื้อดบันพมพีขันตะบองลูกตากฟันในจิตาปุยเยิงคือจินอาจจะไอปีโตยดอทมวิกเมนในพาราไว้ดับปุยเยิงที่ฟื้นมาดอกสันกิโลเมตรบอกจูบไอเตเขาก็มันกระถางคลุนไอออกจางไปใหญ่ๆล้านแต่ชั่วโมงในจิตามันจังเตทับลูกตาเลยจิตงอประกอบจีนนึกยำนาหายลูกตากฟันกอดขึ้นจังในจิตไว้ชนะไหนยังชื่อในบักกอดใจมอกนี่คือชื่อในบักกอดนะเด็กกอดกับบางยกปีที่กลางสนามในบักรูจิตมีสมาธิเพียบไว้อาจารย์เตไอกอดยกชื่อในบักกอดระเวงบานจังเงยดิฉันชั่วโมงในจิตทานลูกตากฟันน่ะกรูจิตให้ในขยมคือเติบโตตลอดมาเวงเตจึงไอกรูจิตขึ้นแบบสถานที่กลางสนามในบักกอดลายหรือจังลูกตากฟันก็ไปจีคังจองชลูกนี่จมูกหนึ่งชั่วโมงลูกตามากอดกับบางจิบันชบมูในเป็นนี้คือทอมไฮบายเลนซ้ายจมูกหนึ่งมูจราไปเตะฮันกับเติมมูลายดับปุยยืนตะปีโมเดเป็นนี้คือจองดังทางชมูสกสบายไดอาร์ตมีจานเตียนกอดกับบางยักได้ดับบากอดเอาชมูพองได้ตะได้ดับบากอดในประปรับบานเตียนไดอาร์ตชมูปจิฟเชปาเจครั้งไม่ได้ทันโลตามากอดเติมปะดาเลยจินได้แต่ใบยกได้ดับบากอดตลอดมาเว้นจังเนเวได้โลตักฟันจีปรับเป็นประกาศไทยยืรวมเติมกอดบางยีเลือกหลังตะเติมจมูกหนึ่งรูไลคอมแต่ประรูไลยกกระปุกพนมซูมีเติมจมูกหนึ่งกอดเตะบ้ามันจังลูกตามาประกาศอยู่ไฟกับเตะกระปุกพนมซูมีกระจายหายพลิมกิจรตุยันดีใส่ปรับท้าเนปรองกรูจิตคือบางดาลหายชมูปจิฟจับอาจีครั้งหมดจุบจมูกหนึ่งกรูจิตคดกรณีตามตรองกอดหมกเดเป็นนี้คือจำหมกใจพระชมูจีสู้หายตากรูจิตใจพระประมาณยืรวมเตอประคายระบากอดก็มีประใบรอยดาฟังโดยเฉพาะกอดคือตระการตาประใบรอยดาฟังแต่ปนองคายกลายกอดหนึ่งยกประคายระบากอดหมกสองชมูปจิฟจับอาจีครั้งให้ตะเวบัญชีกรูจิตไม่สิบพิบลมบะกรีกรอไว้มาแรงกรูจิตในจีปราพายทางตรสมบัติมีประกายกองวิกจิวัตกลายคลุนตาปนองเปิดสันบางมินจานเป็ดปีบ้านในขนมกลางฝึกขับวิจิกลเตจนชมูกับบ้านเอาประมวยสบองมินมวยปอนกะดาวฟังเปิดสันบางกรูจิตปีบ้านเหมือนจะใบซองกับบ้านได้ตัวบัญชีกรูจิตจีมนุษย์ได้มินกลนทว่าเหมือนฟังแต่ต้นจมูกหนึ่งเมนหนึ่งกรอกับบันตายเปิดสันบางกรีกรอปีบ้านคลังเป็ดวิคือมันชื่อเรื่องละออนไลน์มันกรูจิตจะเจนเตอร์กดบ้านดังท้ายเมนมนุษย์ได้สถานขนมตัวประบัติชนมูเมนมันเนี่ยคือกระปองไตอ่องกวยกำลังทำโปรเพื่อบ้านโดยจีแปรลูไลโอ้กุมตรมตายมันเนี่ยเตคือเมนมนุษย์ปีเนี่ยมันเนี่ยเด่นคือรู้ได้ไกลรู้ประโจคนี้จมูกหนึ่งทางส่วนผ่านได้ไอปลาตีรู้มือก่อจองต้นน้ำบานตามชั้นโดยจีตะการชมูบัดชันฮัตไว้บานจีมันยังเจนกอดเอาเติงกวยเล็กในทางขนมพ้องชมูหลักได้ลาจีสไลขยมก็มันได้อันเจนกรูจีจนในทางขนมบานไลนุกจีกรูซาดบอกขยมได้กอดมอกหายคือโรนบัวปีบ้านในขนมการเรียแต่สฟักกลมนะกรูจีกดกลมจองดมคานเอาไว้ได้ดิฉันกอดกระบาลจ่าเจนเตชมูดาโจตึกขนมไฟในจีตึกกันลูกตักฟันให้ตะไว้บันจุลูตักฟันลูเจอตรสมบัติระบากรูจิตต่างอ่อนจังลูกตักฟันตบตะเวนแต่บ่มากอดกระทางกรูจิตคือจีนเนี่ยเมียนในรูมุ้ยก็มีตรสมบัติจิจรันปนตายมนุษย์สมานทางกลางปีเอาลูกกำนูระบาดลูกตาทลองเตก็ได้เพราะนั้นคือมีตรสมบัติในเมียนตำลายอย่างไว้จรันเตในบางบอกตั้งกำนูเอาชมูตั้งกำนูนี้ตระบานหายท้าอาติเตบได้ฮาวิคือตระบานกูได้ลูกตาทลองประในขนมกาบันได้ในจำให้วิจินักร้อชมูในยีท่าแต่ตั้งกำนูนี้คือบานกูปอลเนียแต่จมูกนึงลูกตาเมย์พรมเมนเตเรื่องระบาดเมื่อจังเก่าในระบาดแปรในเบสไซต์กับบานเลยจริงหมกพองได้แต่จะนักได้ตระบานลูกตาขวันบัญชบบัตังกำลังสมาธิเพียบระบาดชมูในปีนี้คือมันไอเมื่อเวบานไลเปอร์เซ็นต์บักเมื่อในปีนี้วินทัวไอเก่าในระบาดชมูขวะมนุษย์ธรรมดาเมื่อเตอประกอบจีในตระบานปัดบอลชีวิตเพลียมชมูปจิฟจะปาจีคลั่งลูกตามาสังเกตเคยท้าในเลือคลุนชมูโดยจะมีจมให้ท้าปอลจำได้จะไว้มิจ้าลูกตาขวันกอดก็เป็นนัดหนึ่งตัวหัดคลันเมื่อพองได้จังชมูกับบานยีบองไฟด้านโอ้ตระให้ระยะเป็นทำไมนั้นขยมกับมาโฟกัสวิจิจนสิงจนในเวลากรุจินยีปรับท้าบรรทปีโฟกัสท้ายวีประกอบชิ้นทัวไอชอดังฮัมมีการพลัดโดวิกจีเรื่องธรรมดาเต้โดยฉะนั้นก็ปัญญายกได้เชิงโดยการตั้งปีเตอร์เรียบจำบรรทปีโดยจำสับกระเพาะชมูนึงตลอดมาเว้งได้ใบพรับดำนังหล่อโดยจุดล่างชมูกับบานจับดำตึกสล็อตได้เชิงโลกแต่ตั้งปีเอากุยตั้งสมาธิโฟกัสแต่ตั้งจมูกนึงสโนทางโปรเทต่างปรามบานพลัดโดด้วยการระบาดคลุนไอนึกขนมได้คือเมนระมูมวยให้อซอตรงนี้คือสตาจีอซอบรานคอปีอซอได้โลกตาทลังบ้านบ่งเรียนกับเป็นมนเทียนเมื่อจมือล้างเติมสมานทาวีประกอบจีวิจีในการโจมพลังไฮพลิมหรือเจล่างในจรดฟีมวยชมุปจิฟจับอาจีคลั่งให้ได้ไว้วิจีเจนสินจนคือหรือเจล่างในจรดฟีมวยเตียนจังหาเงินชงพองได้จรดฟีนี้คือแสดงจมูกจรดฟีปะนรูแตงปรามบนทรปราปีมนหมกเตียนพลิมหรือสมัยมนุษย์เนี่ยระยะทาอาซอสได้เซ่ในเลือระมัวใบมันวิกฤตบานเซ่ได้สไตล์ยูนูมนุษย์ได้มีจำแนกดังตัวเทียบดูจีไอนี่คือเมียนทั้งไงหนึ่ง
អាចស្វែងយល់ទេចំពោះឈ្មោះគឺមិនដឹងថានរណាគេកំពុងតែនិយាយទេប៉ុន្តែព្រះនៃវិសានិយាយថាមិនចាំបាច់ធ្វើពុតឡើយនៅពេលដែលគាត់បានពិនិត្យមើលការបញ្ចុះរបស់គ្រូជាតិអាឡតាក៏ប៉ុន្តែឯងគឺបានដឹងរួចទៅហើយឯងគឺបាននិយាយមកវ៉ែដានឲ្យមនុស្សចំណាស់ទាំងអស់នោះទៅឆ្ងាយក៏ប៉ុន្តែគឺចង់សម្ដែងធ្វើជាមិនដឹងខ្លួនដល់ពេលណាទៀតឈ្មោះក៏បាននិយាយលាក់បាំងអ្វីដែរនិយាយថាហាំទៅលោកគឺមិនជាមនុស្សល្ងងទេព្រះនៃវិសាក៏បានបង្ហាញមុខដ៏ធំរបស់គាត់ទាំង3ចេញមកអាឡិតឯងក៏បានធ្វើរឿងដ៏សែនល្ងងខ្លាំងទាំងអស់នេះសម្ដែងនៅចំពោះមុខមនុស្សដ៏អស្ចារ្យដូចជាយើងទាំងអស់នឹងវាគ្មានប្រយោជន៍ឡើយអញ្ចឹងកុំគិតថាខ្លួនឯងឆ្លាតពេកអីគួរណាស់តែសុំចុះចាញ់យើងនៅពេលនេះទៅវាគឺជាផ្លូវតែមួយគត់ដែលអាចឲ្យឯងរស់រានមានជីវិតបានអញ្ចឹងសូមនិយាយបញ្ជាឯងនៅចំពោះមុខយើងឯងគឺប្រៀបបានដូចជាសត្វសម័យដ៏ទូចមួយតែប៉ុណ្ណោះខ្ញុំគឺអាចសម្រាប់ឯងបានគ្រប់ពេលវេលាទាំងអស់ឈ្មោះបាននិយាយបាបទាំងឌឺដងព្រះនៃវិសាចដ៏អស្ចារ្យអើយហើយខ្ញុំគឺជាមនុស្សម្នាក់គត់តែប៉ុណ្ណោះដែលអាចក៏ហៅលោកមកពិភពលោកខាងក្រៅនេះបានប្រសិនបើលោកសម្រាប់ខ្ញុំទៅលោកប្រហែលជាមិនអាចបង្ហាញខ្លួននៅពិភពលោករបស់ខ្ញុំបានម្ដងទៀតនោះទេព្រះនៃវិសាចពិតជាខឹងខ្លាំងណាស់យីអាឡិតឯងចង់គំរាមយើងផងឈ្មោះនៅតាមខ្វល់ប្រសិនបើព្រះនៃវិសាចចង់សម្រាប់ខ្លួនគេមែនណាអញ្ចឹងស្ថិតនៅក្នុងទីក្រុងថិនបូគឺសម្រាប់តាំងពីយូរយារណាមកហើយគឺមិនរងចាំមិនដល់ពេលនេះទេហើយកាន់តែពិសេសទេព្រះនៃវិសាចពិតជាមានការភ័យខ្លាចថាលោកតាម៉ានៅលោកតាខ្វិនក៏សម្គាល់បន្ទាប់មកប្រកាសជានឹងកំចាត់ធម្មពលរបស់ព្រះនៃវិសាចខ្ទេចអស់ហើយព្រះនៃវិសាចនិយាយសួរអាឡិតហេតុអ្វីបានជាឯងមិនប្រាប់ពួកគេទាំងពីរហើយថែមទាំងនិយាយវ៉ែដាននាំយើងឲ្យចេញមកខាងក្រៅជីផុតពីពួកអ្នកទាំងពីរទៀតអាឡិតតែឯងក៏ស្គាល់ឃើញដែរអត់ច្រកទ្វេនេះគឺស្តៀងជាមួយនឹងវិជាមន្តគមចោមព្រលឹងនិងខាព្រលឹងហើយវិជានេះវាគឺគ្រាន់តែជាផ្នែកមួយតែប៉ុណ្ណោះមិនអាចបញ្ចេញនៅកម្លាំងថាពលយ៉ាងពេញលេញនោះទេដូច្នេះព្រះនៃវិសាចគាត់ក៏បានបង្ហាញរូបរាងកាយរបស់គាត់ចេញមកនិយាយសួរទៅកាន់ឈ្មោះត្រង់អាឡិតតឯងចង់ឲ្យខ្ញុំបង្រៀននៅវិសាវេទមន្តបុរាណទាំងអស់នេះឲ្យឯងចេះមែនទេមនុស្សម្នាក់គឺតែងតែមានមហិច្ឆតារៀងខ្លួនដូច្នេះពួកយើងទៅពីរគួរតែធ្វើកិច្ចព្រមព្រៀងជាមួយនឹងគ្នាទៅឈ្មោះនិយាយតាំងកវីក្បាលខ្ញុំគឺមិនអនុញ្ញាតឲ្យលោកនិងបិសាចផ្សេងទៀតមកអុកឡុកញ៉ៃនៅក្នុងពិភពលោករបស់ខ្ញុំម្ដងទៀតឡើយព្រះនៃវិសាចគាត់ធានាមិនធ្វើអញ្ចឹងម្ដងទៀតទេគាត់គឺសង្កេតឃើញថានៅក្នុងពិភពលោករបស់ឯងនេះគឺមានជើងខ្លាំងជាច្រើនដោយកំណត់របស់គាត់គឺចង់អនុញ្ញាតនឹងកោះហៅមនុស្សក្រមអាវ៉ារបស់គាត់រស់នៅទីនេះដើម្បីបង្កើតនូវសមាជិកប្រជាជនរបស់គាត់ឲ្យកាន់តែច្រើនតែឈ្មោះគឺមិនជាពីស្ដីព្រះនៃវិសាចងាយទេខ្លាចព្រះនៃវិសាចកន្លះពីស្ដីពាក់កណ្ដាលទីបញ្ជូនមនុស្សមកសម្រាប់គេយ៉ាងមិនដែរព្រះនៃវិសាចគឺពិតជាខឹងខ្លាំងណាស់ស្រេចពេញមកទំហឹងដូច្នេះគាត់នឹងចងសម្ព័ន្ធភាពជាមួយនឹងឈ្មោះរយៈពេល9ឆ្នាំបើសិនបើគាត់កន្លះពីសម្ដីអញ្ចឹងឯប្រជាអធិរាជដ៏អស្ចារ្យនៃយូដូនឹងចាប់ទាញយកខាប់ភ្លើងរបស់គាត់ទៅដាក់ទរណកម្មបាននិយាយតាក់ទងជាមួយនឹងស្ដេចយូដូឈ្មោះក៏បានលឺតាក់ទងជាមួយនឹងគាត់ខ្លះដែរហើយក៏ងើបឆ្ងល់និយាយសួរព្រះនៃវិសាចហើយចោទទូដូគាត់គឺជានរណាគេឲ្យប្រកាសព្រះនៃវិសាចនិយាយប្រាប់ទូដូទ្រង់គឺជាអតិទេពតាំងពីដំបូងគេហើយក៏ជាអ្នកផ្ដល់កំណើតនៃព្រះវិសាចផ្សេងទៀតផងដែរបើតាក់ទងជាមួយនឹងស្ដេចយូដូគឺមានងារជាអ្នកនាំសារគ្រប់គ្រងការស្លាប់ទាំងអស់ដែលស្ថិតនៅពិភពងងឹតសូម្បីតែព្រះនៃវិសាចទាំងអស់បន្ទាប់ពីត្រូវបានស្លាប់ទៅនឹងក្លាយជាទីសកលក្រមការគ្រប់គ្រងរបស់គាត់សួរទៅកាន់ឈ្មោះអាឡាតាតើឯងសុខចិត្តយល់ព្រមធ្វើកិច្ចសន្យាជាមួយនឹងយើងដែរអត់ឈ្មោះនៅវិញគឺមិនតាន់យល់ព្រមងាយទេដល់និយាយថាខ្លួនគេគឺមិនតាន់ស្វែងយល់តាក់ទងជាមួយនឹងអសរវេទមន្តបុរាណឡើយគឺសូមឲ្យព្រះនៃវិសាចគណៈតែបកប្រែភាសាបុរាណទាំងអស់ហ្នឹងទៅជាភាសានេះពេលបច្ចុប្បន្ននេះពេលនេះឲ្យគេស្វែងយល់ផងព្រះនៃវិសាចនិយាយទាំងអស់ស្នោចអាឡាតាឯងគឺជាក្មេងប្រុសដ៏វៃឆ្លាតខ្លាំងណាស់ឆ្លាតជាងបិសាចទៀតហើយសាច់រឿងរបស់យើងនៅភាគទី68ក៏ត្រូវបានកាត់ស្លេះតែប៉ុណ្្នឹងដែរបងប្អូនយើងនឹងជួបគ្នាជាមួយនឹងភាគថ្មីជាបន្តទៀតអរគុណច្រើន